បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរទៅដល់អតិថិជនរបស់អូតូ US នៅកម្ពុជាក៏ដូចជា fan ដែលតែងតែតាមដានkontrol page របស់អូតូ US នៅកម្ពុជាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទ JO ជាអ្នក live ផ្ទាល់របស់ page អូតូ US នៅកម្ពុជានឹងនាំប្រិយមិត្តអតិថិជនក៏ដូចជាបងដែលតែងតែនិយមkontrol សេវាកម្មទិញរថយន្តនាំរថយន្តចូលពីអាមេរិករបស់ខ្មែរដើម្បីប្រើប្រាស់ហ្នឹងឲ្យមកឃើញពីរថយន្តពីរប្រភេទឬក៏រថយន្តពីរគ្រឿងដែលត្រូវបានជួយរកទិញនិងនាំចូលដោយក្រុមហ៊ុន Auto US នៅកម្ពុជាបាទអញ្ចឹងថ្ងៃនេះគឺជាការ unloading បើកទូបាទគឺជាការ unloading បើកទូដើម្បីយករថយន្តមកប្រគល់ជូនដល់អតិថិជនដែលបានកំងនិងបញ្ជាទិញតាមរយៈក្រុមហ៊ុន Auto US នៅកម្ពុជាយើងបាទអញ្ចឹងរថយន្តពីរគ្រឿងថ្ងៃនេះគឺយើងធ្វើការបើកទូដើម្បីយករថយន្តមួយគ្រឿងដែលមានម៉ាកថា Ford Explorer Limited សេរីឆ្នាំ2017ពណ៌សមួយគ្រឿងមកឲ្យអតិថិជនដែលបានប្រើប្រាស់សេវាកម្មនិងការបញ្ជាទិញតាមរយៈក្រុមហ៊ុន Auto US នៅកម្ពុជាផ្ទាល់បាទបងសារ៉ានថាបើកនៅណាបងបាទថ្ងៃនេះយើងបើកនៅឃ្លាំង W8 បងឃ្លាំង W8 នៅជិតពុនដាសែនសុខបាទអញ្ចឹងសម្រាប់បងដែលតែងតែនិយមតាមដានក៏ដូចជាមើល page របស់ Auto US នៅកម្ពុជាអញ្ចឹងថ្ងៃនេះយើងមកមើលឡានផ្ទាល់ដែលយកចូលមកដល់ស្រុកខ្មែរបាទឡាននេះគឺយកចូលមកដល់ស្រុកខ្មែរហើយអញ្ចឹងឥឡូវនេះគឺដាក់នៅខាងមុខគេនេះបាទពណ៌សនេះបាទគឺដាក់នៅខាងមុខគេនេះអញ្ចឹងបន្តិចទៀតគេនឹងរៀបចំដកវាចេញមកហើយយើងនឹងចង់ឲ្យបងប្អូនទាំងអស់គ្នាមើលអំពីសភាពរថយន្តផ្ទាល់ជាក់ស្ដែងបាទអញ្ចឹងដូចខ្ញុំបាននិយាយហើយគឺ Auto US នៅកម្ពុជាគឺជាក្រុមហ៊ុនផ្ដល់នៅសេវាកម្មជួយរកទិញរថយន្តនិងនាំរថយន្តចូលមកដល់ស្រុកខ្មែរនៅពេលដែលបងប្អូនស្រឡាញ់ model រថយន្តណាមួយបងប្អូនអាចឆាតចូល page ឬក៏សាកសួរព័ត៌មានតាមរយៈ page Auto US នៅកម្ពុជាបានបាទគឺក្រុមហ៊ុនរបស់យើងគឺមានការនាំចូលរថយន្តគ្រប់ទាំងប្រភេទបាទគ្រប់ប្រភេទដែលមាននៅក្នុងសហរដ្ឋអាមេរិកមកស្រុកខ្មែរបាទអញ្ចឹងការដែលទិញរថយន្តចូលមកស្រុកខ្មែរនេះគឺយើងមានគិតទៅលើតម្លៃសេវាកម្មផ្សេងមួយចំនួនបាទគ្រាន់តែយើងចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ថាការដែលយករថយន្តចូលមកស្រុកខ្មែរនេះគឺយើងមានការឆែកពិនិត្យក៏ដូចជាមើលអំពីរថយន្តហ្នឹងជាក់ស្ដែងឲ្យអតិថិជនបាទយើងពិនិត្យត្រឹមត្រូវទាក់ទងនឹងការមើលទៅលើគ្រឿងក្នុងបាទការទៅមើលទៅលើម៉ាស៊ីនការមើលទៅលើបាតក្រោមបាតអីគឺយើងបានធ្វើវីដេអូក៏ដូចជាការធ្វើ check ប្រព័ន្ធផ្សេងទៀតនៅក្នុងរថយន្តនឹងផ្ទាល់សម្រាប់អតិថិជនបាទអញ្ចឹងសម្រាប់បងដែលកំពុងតែចង់ស្វែងរករថយន្តគេហៅថារថយន្តមួយទឹកឬក៏រថយន្តស្លាកលេខខ្លួនឯងកដាស់ពុនណាបាទគឺយើងអាចយកចង់និយាយថាបងអាចតាក់ទងខាង Auto US នៅកម្ពុជាបានបាទព្រោះយើងយកចូលសិតតែប្រភេទរថយន្តមូលបាទគឺជាប្រភេទរថយន្តដែលយើងទិញពី dealer មកតែម្ដងបាទអញ្ចឹងសម្រាប់បងដែលកំពុងតែស្វែងរករថយន្តគឺ Auto US នៅកម្ពុជាអាចជាក្រុមហ៊ុនដែលផ្ដល់នៅសេវាកម្មក៏ដូចជាប្រឹក្សាយោបល់អំពីរថយន្តមួយគ្រឿងណាដែលបងស្រឡាញ់ពេញចិត្តបានយ៉ាងជាក់ស្ដែងបាទចំពោះបងដែលកំពុងតែមើល live នេះសូមជួយចុច like ចុច share ម្នាក់មួយផងបាទសូមជួយចុច like ចុច share ម្នាក់មួយផងអញ្ចឹងយើងនឹងមើលឃើញអំពីរថយន្តមួយប្រភេទនេះបាទថ្ងៃនេះគឺយើងបើកទូនៅថ្ងៃទី24បាទថ្ងៃទី24ខែមករាឆ្នាំ2021នេះគឺយើងបើកទូយករថយន្តពីរគ្រឿងបាទរថយន្តទី1ហ្នឹងគឺ Ford Explorer Limited បាទសេរីឆ្នាំ2017បាទម៉ាស៊ីន4បាទសិលាំង 2.3 បាទអញ្ចឹងសម្រាប់បងដែលនិយមស្រឡាញ់ក៏ដូចជាការប្រើប្រាស់នៅប្រភេទរថយន្ត Ford Explorer Limited នេះបងអាចមើលជាក់ស្ដែងពីសភាពរថយន្តនេះដែលយើងបានជួយរកទិញនិងនាំចូលមកតាមរយៈក្រុមហ៊ុនយើងផ្ទាល់ទៅឲ្យអតិថិជនដែលបានប្រើប្រាស់សេវាកម្មរបស់យើងបាទអញ្ចឹងបន្តិចទៀតនេះគេនឹងទាញរថយន្តចេញមកហើយអញ្ចឹងសម្រាប់បងដែលកំពុងតែមើល live នេះសូមជួយចុច like ចុច share ម្នាក់មួយផងបាទសូមជួយចុច like ចុច share ម្នាក់មួយផងហើយសូមបញ្ជាក់ថារថយន្តដែលយើងទិញនេះគឺជាប្រភេទរថយន្តដែលទិញពី dealer បាទយើងទិញចេញពី dealer តែម្ដងបាទអញ្ចឹង Auto US នៅកម្ពុជាមានសេវាកម្មផ្សេងច្រើនទៀតបាទគឺយើងជួយទិញរថយន្តយើងជួយដេញថ្លៃរថយន្តហើយក៏ដូចជាយើងជួយនាំរថយន្តបើសិនជាបងមានរថយន្តស្រាប់នៅសហរដ្ឋអាមេរិកយើងក៏អាចជួយនាំចូលមកស្រុកខ្មែរបានដែរបាទអញ្ចឹងសម្រាប់បងដែលគាត់មានថវិកាឬក៏បាច់ចិត្តរបស់គាត់មានកំណត់ក្នុងការទិញរថយន្តហ្នឹងគាត់ចង់ដេញថ្លៃទិញក៏យើងអាចជួយដេញថ្លៃទិញឲ្យគាត់ដែរបាទ
ចឹងសម្រាប់បងដែលគាត់មានថវិកាមួយចំនួនដែលគាត់គិតថាគាត់ចង់បានរថយន្តដែលយកមកប្រើប្រាស់មានគុណភាពល្អតម្លៃសមរម្យធូរថ្លៃហើយមើលទៅលើទឹកថ្នាំមើលទៅលើប្រវត្តិម៉ាស៊ីនមានគេហៅថាសភាពល្អត្រឹមត្រូវហ្នឹងគឺគាត់អាចតាក់ទងនៅក្នុង Take Auto US Direct Cambodia បានបាទដោយសារ Auto US Direct Cambodia គឺជាក្រុមហ៊ុនដែលតែងតែផ្ដល់ប្រឹក្សាយោបល់ក៏ដូចជាឆែកនៅព័ត៌មានរថយន្តជាក់ស្ដែងឲ្យបងដែលជាអតិថិជនក៏ដូចជាអ្នកដែលគាត់ឆាតចូល page គាត់សួរនាំពីព័ត៌មានរថយន្តទូទៅបាទអញ្ចឹងសម្រាប់អ្នកដែលកំពុងតែមើល live នេះសូមជួយចុច like ចុច share ម្នាក់មួយផងបាទសូមជួយចុច like ចុច share ម្នាក់មួយផងបាទអញ្ចឹងបន្តិចទៀតគេនឹងបើករថយន្តមួយនេះចេញមកហើយយើងនឹងមើលអំពី option បាទ interior របស់វាជាក់ស្ដែងតែម្ដងបាទអញ្ចឹងសម្រាប់បងដែលកំពុងតែតាមដាន live នេះគឺសូមអាចបន្តនៅមើល live ទី2បាទ live ទី2យើងនឹង live អំពី rank បាទ rank 015បាទ rank 015 HSE បាទអញ្ចឹងរថយន្តដែលយើងយកមកទាំងអស់ចូលស្រុកខ្មែរយើង unloading ឲ្យអតិថិជននេះគឺជារថយន្តនាំចូលមកពីសហរដ្ឋអាមេរិកបាទដោយសារនៅស្រុកខ្មែរយើងមានក្រុមហ៊ុនក៏ដូចជាគេហៅថាអ្នករ៉ូស៊ីឡានគាត់យកឡានចូលមកស្រុកខ្មែរគាត់មានច្រើនបាទគាត់មានច្រើនហើយគាត់យកចូលមកពីប្រទេសច្រើនដែរបាទមានអ្នកខ្លះគាត់យកមកពីជប៉ុនពីកូរ៉េឬក៏មកពីកាណាដាមកពីអារ៉ាប់ឬក៏មកពីអាមេរិកបាទតែគាត់ចង់បញ្ជាក់ថា Auto US Direct Cambodia គឺយើងយកតែរថយន្តចេញពីសហរដ្ឋអាមេរិកទេបាទយើងគឺយករថយន្តដែលមាននៅក្នុងសហរដ្ឋអាមេរិកហើយយើងជួយរកទិញឲ្យគាត់នៅទីនោះហើយយើងដឹកជញ្ជូនពីទីនោះរហូតមកដល់ស្រុកខ្មែរ unloading បើកឲ្យអតិថិជនដែលគាត់បានកំងរថយន្តហ្នឹងតែម្ដងបាទអញ្ចឹងសម្រាប់បងដែលកំពុងតែមើល live នេះសូមជួយចុច like ចុច share ម្នាក់មួយផងបាទសូមជួយចុច like ចុច share ម្នាក់មួយផងបាទសូមជួយចុច like ចុច share ម្នាក់មួយផងឥឡូវយើងកំពុងតែមើលឃើញពីសភាពរថយន្តនេះហើយបាទសភាពរថយន្តនេះគឺពណ៌សខាងក្រៅបាទស៊េរីឆ្នាំ2017បាទពណ៌សខាងក្រៅស៊េរីឆ្នាំ2017បាទរថយន្តនេះគឺអត់បានដោះកង់ទេបាទគឺអត់បានដោះកង់ទេឥឡូវគេកំពុងតែបើកចេញហើយបាទ Ford Explorer Limited បាទសម្រាប់ប្រភេទរថយន្តមួយនេះយើងអាចនិយាយថាជាប្រភេទរថយន្ត SUV មួយបាទដែលមានការប្រើប្រាស់ឬក៏ការនិយមច្រើននៅក្នុងស្រុកខ្មែរយើងបាទពីព្រោះខ្លួនវាក៏ធំដែរបាទរាងវាក៏ធំខ្លួនវាក៏ធំម៉ាស៊ីនខ្លួនសីឡាំង 2.3 បាទឬក៏យើងនិយាយថា 2300cc បាទអញ្ចឹងរថយន្តនេះគឺខ្ញុំចង់បញ្ជាក់ឲ្យថាគឺជារថយន្តមូលបាទរថយន្តមូលហ្នឹងមានន័យថារថយន្តដែលយើងទិញពី dealer បាទយើងទិញពី dealer ស្រាប់នៅអាមេរិកតែម្ដងបាទចឹងការដែលចេញទៅលើប្រព័ន្ធយានយន្តនេះគឺយើងបានចេញទៅលើ dealer ហើយរថយន្តនេះគឺជា full option ហ្មងបាទរថយន្តនេះគឺជារថយន្ត full option តែម្ដងបាទសម្រាប់បងដែលកំពុងតែមើលអំពីវីដេអូ live នេះសូមជួយចុច like ចុច share ម្នាក់មួយផងហើយបន្តិចទៀតយើងនឹងដើរទៅមើលរថយន្តនេះផ្ទាល់អំពីសភាពខាងក្រៅនិងខាងក្នុងរបស់រថយន្តនេះតែម្ដងបាទបាទអញ្ចឹងសម្រាប់បងដែលកំពុងតែជួយ like ជួយមើលនេះសូមអាចចុច like ចុច share ម្នាក់មួយផងបាទសូមអាចជួយចុច like ចុច share ម្នាក់មួយផងឥឡូវខ្ញុំនាំបងទៅមើលអំពីសភាពជាក់ស្ដែងចំពោះរថយន្តមួយគ្រឿងនេះបាទហើយបើសិនជាបងកំពុងតែមានចម្ងល់ក៏ដូចជាសាកសួរព័ត៌មានផ្សេងតាក់ទងអំពីរថយន្តបងអាច comment សួរឬក៏ឆាត់ចូល page Auto US Direct Cambodia បានបាទដោយសារក្រុមហ៊ុនយើងគឺផ្ដល់ទៅលើសេវាកម្មបាទមានន័យថាគ្រប់ទាំង model រថយន្តដែលបងចង់សួរអំពីព័ត៌មានពីតម្លៃហើយបងចង់សួរអំពីថាតើរថយន្តនឹងយកមកចូលស្រុកខ្មែរហ្នឹងវាធូរថ្លៃជាងស្រុកខ្មែរឬក៏វាយ៉ាងណាបងអាចឆាតចូលក្នុង page Auto US Direct Cambodia បានបាទអញ្ចឹងឥឡូវនេះគឺជាគូតក្រោយរបស់រថយន្តនេះតែម្ដងបាទមាន sensor ខាងក្រោយមានកាមេរ៉ាខាងក្រោយបាទឥឡូវយើងបើកគូតខាងក្រោយហើយប្រភេទ Explorer Limited នេះជាប្រភេទរថយន្ត SUV ដែលមានកៅអី3ជួរបាទមានកៅអី3ជួរបាទហើយយើងមានប៊ូតុងចុចអូតូកៅអីទី3នៅខាងនេះបាទអញ្ចឹងយើងមើលឃើញថារថយន្តមួយនេះគឺជាប្រភេទរថយន្ត family មួយបាទ family មួយដែលអាចដឹកគ្នាបានច្រើនបាទអាចដឹកគ្នាបានច្រើនបាទអញ្ចឹងនេះជាប៊ូតុងចុចរបស់វាបាទប៊ូតុងចុចរបស់វាបាទនេះយើងចុចមកវិញមកបាទវាឡើងមកវិញបាទនេះស្បែកគូខាងក្នុងរបស់រថយន្តនេះតែម្ដងបាទនេះគឺជាប្រភេទរថយន្ត017បាទប្រភេទរថយន្ត017ឆ្នាំ2017បាទអញ្ចឹងរថយន្តដែលយើងទិញមកនេះបងគ្រាន់តែយកទៅលាងទឹកបាទលាងទឹកសម្រាប់មេរោគយើងសម្អាតពូកសម្អាតអីតិចតួចទៅបងអាចជិះបានហើយរថយន្តនេះបងអាចមើលពីសភាពជាក់ស្ដែងបាទគឺថ្មីតែម្ដងបាទបងអាចមើលបាទគឺថ្មីតែម្ដងបាទសភាពរថយន្តមួយនេះបាទអញ្ចឹងសម្រាប់រថយន្តដែលយើងទិញចូលមកទាំងអស់នេះគឺជាប្រភេទរថយន្តគេហៅថារថយន្តទិញចេញពី dealer ស្រាប់បាទរថយន្តយើងទិញចេញពី dealer ស្រាប់បាទអញ្ចឹងយើងមើលពី exterior របស់វាជាក់ស្ដែងអំពីរថយន្តមួយគ្រឿងនេះទាំងអស់គ្នាបាទអញ្ចឹងសម្រាប់អ្នកដែលកំពុងតែlike ក៏ដូចជាមើលវីដេអូនេះអាចចុច like ចុច share ម្នាក់មួយមកបាទនេះគឺជាប្រភេទកង់របស់រថយន្តនេះបាទកង់វាបាទ
ចឹងរថយន្តនេះមើលឃើញសភាពខាងក្រៅទឹកថ្នាំរបស់វាក៏ដូចជារូបរាងរបស់វាគឺស្អាតមែនទែនបាទគឺស្អាតមែនទែនឥឡូវយើងមើលពីស្បែកគូខាងក្នុងបាទស្បែកគូខាងក្នុងរបស់រថយន្តនេះគឺថ្មីតែម្ដងបាទគឺថ្មីតែម្ដងបងអាចមើលបានបាទគឺថ្មីស្អាតតែម្ដងបាទចឹងដូចខ្ញុំបានជម្រាបឲ្យថា Auto US Direct Cambodia គឺយើងនាំចូលរថយន្តប្រភេទរថយន្តមូលរថយន្តចេញពី dealer ដែលយើងទិញនៅសហរដ្ឋអាមេរិកហើយយើងនាំចូលមកដល់ស្រុកខ្មែរឲ្យអតិថិជនដែលគាត់បានកំងទិញតាមរយៈក្រុមហ៊ុនយើងផ្ទាល់បាទចឹងឥឡូវយើងមើលអំពីសភាពខាងក្នុងរបស់រថយន្តនេះទៅគឺយើងមើលឃើញអំពីពូកសាច់អីហ្នឹងគឺជាក់ស្ដែងតែម្ដងបាទគឺយើងឡាយនេះគឺយើងឡាយឲ្យមើលឃើញអំពីរូបភាពជាក់ស្ដែងពិតដែលយើងបានជួយរកទិញតម្លៃរថយន្តនេះនៅអាមេរិកក៏ដូចជាបូកនៅពន្ធនាំចូលបាទនិងសេវាកម្មផ្សេងគឺយើងយកមកអតិថិជនដែលបានកំងពីក្រុមហ៊ុនយើងបាទហើយរថយន្តនេះគឺបើកដំបូលបាទរថយន្តនេះគឺបើកដំបូលពីរតង់បាទនៅខាងក្រោយនេះគឺកន្លែងអ្នកអង្គុយហើយនឹងបើកដំបូលមួយតង់ទៀតគឺនៅកន្លែងតកង់បើកខាងមុខបាទអញ្ចឹងសម្រាប់បងសានកាយាបាទសម្រាប់តម្លៃរថយន្តនេះគឺបងអាចឆាតចូល page បានបងអាចឆាតចូល page បានដោយសារប្រព័ន្ធដោយសារខាងក្រុមការងាររបស់យើងគាត់នឹងមានការ respond ទៅលើបងនៅក្នុងការឆាតចូល page បាទពីព្រោះរថយន្តគ្រប់ទាំងរថយន្តទាំងអស់ដែលជួយរកទិញតាមរយៈក្រុមហ៊ុនយើងគឺយើងបានឆែកទៅលើ option ផ្សេងរបស់រថយន្តហ្នឹងបាទ option ផ្សេងរបស់រថយន្តហ្នឹងផ្ទាល់តែម្ដងអញ្ចឹងយើងតម្លៃរបស់វាក៏អាចប្រែប្រួលតាមហ្នឹងដែរបាទពន្ធបងប៉ុន្មានបងសម្រាប់រថយន្តនេះពន្ធរបស់017នេះខ្ញុំដូចជាខ្ទង់អានោះដូចជាខ្ទង់30000ជាងបាទ30000ជាងបាទឥឡូវនេះយើងមានបន្លាញ sport បាទមានបន្លាញ sport នៅទីនេះបាទនេះបន្លាញ sport បាទអានេះហៅបន្លាញ sport បាទអញ្ចឹងយើងមើលពីសភាពជាក់ស្ដែងបាទអញ្ចឹងសម្រាប់ទលីដីឬក៏អ្វីតិចតួចហ្នឹងយើងទៅសម្អាតទៅដូចខ្ញុំនិយាយអញ្ចឹងយើងយកទៅលាងទឹកហើយយើងសម្អាតយន្តបាទបោកពូបោកអីទៅសម្រាប់មេរោគហើយរថយន្តនេះជាប្រភេទរថយន្ត full តែម្ដងបាទប៉ុងមួយបាទរថយន្តនេះបាទ full ប៉ុងមួយបាទអញ្ចឹង option ដែលយើងមើលឃើញនៅក្នុង017ហ្នឹងយើងមើលជាក់ស្ដែងទៅលើខាងនេះបាទកាមេរ៉ារបស់វាបាទកាមេរ៉ាមុខក្រោយរបស់វានេះ auto parking នេះ parking sensor បាទអញ្ចឹងរថយន្តនេះគឺមានប៊ូតុង3ហ្នឹងជាប៊ូតុង option ពិសេសបាទនេះគឺជាប៉ុងមួយបាទប៉ុង1បាទបើប៉ុង2វាមានកន្លែង cruise control វានៅកន្លែងនេះបាទអញ្ចឹងសម្រាប់បងដែលកំពុងតែមើល live នេះបងអាចមើលពីសភាពជាក់ស្ដែងអំពីរថយន្តនេះតែម្ដងបាទយើងមើលឃើញជាក់ស្ដែងបាទអញ្ចឹងការដែលយើងទិញរថយន្តចូលមកគឺយើងប្រាប់អំពីព័ត៌មានរថយន្តទូទៅបាទ My Original វាយ៉ាងម៉េចក៏យើងប្រាប់តាមហ្នឹងដែរបាទអញ្ចឹង My វាដូចជា80000ជាងបាទ My រថយន្តនេះ80000ជាង Original My បាទ80000ជាងតែរថយន្តនេះគឺនៅស្អាតតែម្ដងបាទ80000ជាង My បាទអញ្ចឹងFord S15018ប៉ុន្មានសម្រាប់ S15018 មួយណាបង S15018 យើងមានច្រើនយើងមាន Raptor យើងមាន Limited យើងមាន Platinum បាទយើងមាន King Raj អីផ្សេងណាបងអញ្ចឹងបងអាចឆាតចូល page បានយើងនឹងប្រាំពីព័ត៌មានចំពោះរថយន្តមួយនោះបាទអញ្ចឹងយើងមើលជាក់ស្ដែងបន្តទៀតចំពោះរថយន្ត Ford Explorer Limited នេះគឺស្អាតតែម្ដងបាទស្អាតតែម្ដង Clean Car Fix បាទ Clean Car Fix បាទអញ្ចឹងសម្រាប់រថយន្ត Ford Explorer Limited នេះដូចខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងគឺជាប្រភេទរថយន្ត SUV តែមានរាងធំកៅអី3ជួរអាចដឹកបានមនុស្សច្រើនបាទជាលក្ខណៈ family បាទជាលក្ខណៈ family ពីព្រោះរថយន្តទាំងអស់នេះគឺនៅពេលដែលយើងយកមកយើងអាចជិះប្រើប្រាស់បានអានេះគឺជាម៉ាស៊ីនជាក់ស្ដែងរបស់រថយន្តបាទម៉ាស៊ីនជាក់ស្ដែងរបស់រថយន្តនេះបាទនេះហើយគឺជាការជួយរកទិញតាមរយៈក្រុមហ៊ុន Auto US Direct Cambodia បាទគឺនិយាយរួមគឺយើងព្យាយាមក្នុងការស្វែងរករថយន្តដែលមាន condition ល្អ condition ស្អាតបាទហើយរថយន្តប្រវត្តិល្អហើយតម្លៃហ្នឹងគឺវាអាចនិយាយបានថាធូរថ្លៃជាងស្រុកខ្មែរបាទខ្ញុំអាចនិយាយបានបាទដោយសារពួកយើងមានក្រុមការងាររបស់យើងក្នុងការជួយរកទិញនិងប្រឹក្សាយោបល់ត្រឹមត្រូវបាទតាក់ទងទៅលើរថយន្តមួយគ្រឿងដែលបានកំងតាមរយៈអតិថិជនបាទនេះជាម៉ាស៊ីនខាងក្នុងរបស់រថយន្តនេះតែម្ដងបាទនេះជាម៉ាស៊ីនខាងក្នុងរបស់រថយន្តជាម៉ាស៊ីនបាទជាម៉ាស៊ីនរបស់រថយន្តនេះបាទអានេះជាប្រភេទរថយន្ត EcoBoost បាទ EcoBoost ហើយវាជាប្រភេទរថយន្តម៉ាស៊ីន4ហើយកម្លាំងរបស់វាគឺ 2.3 បាទអញ្ចឹងថ្មីតែម្ដងបាទសម្រាប់រថយន្តមួយនេះគឺថ្មីតែម្ដងសម្រាប់បងប្អូនដែលកំពុងតែមើល live សូមជួយចុច like ចុច share ម្នាក់មួយផងបាទសូមជួយចុច like ចុច share ម្នាក់មួយផងបាទឥឡូវយើងមើលឃើញបាទអញ្ចឹងដូចខ្ញុំនិយាយមិញគឺរថយន្តនេះគឺមានកាមេរ៉ាមុខក្រោយនេះកាមេរ៉ារបស់វាបាទកាមេរ៉ាខាងមុខរបស់វាបាទនៅខាងនេះបាទអញ្ចឹងរថយន្តនេះមាន sensor ជុំវិញបាទ sensor ខាងក្រោយជុំវិញបាទទាំងអស់នេះគឺជាប្រភេទ option របស់រថយន្តនេះតែម្ដងបាទ
ចឹងសម្រាប់បងដែលនិយមស្រឡាញ់ក្នុងការទិញរថយន្តដែលមាន condition ល្អតម្លៃសមរម្យធូរថ្លៃជាងស្រុកខ្មែរអាចតាក់ទងបាននៅក្នុង page Auto US Direct Cambodia បានបាទចឹង Auto US Direct Cambodia នឹងប្រឹក្សាយោបល់តាក់ទងនឹងពីព័ត៌មានរថយន្តដែលបងចង់កម្មង់ឬក៏ស្រឡាញ់ពេញចិត្តបាទសម្រាប់បងសានកាយាស្អាតបាទអរគុណច្រើនបងអរគុណច្រើនបាទចឹងនេះយើងមើលឃើញជាក់ស្ដែងបាទគឺជា Ford Explorer ស៊េរីឆ្នាំ2019 limited បាទពណ៌សមួយគ្រឿងនេះបាទគឺយកចូលនឹងជួយរកទិញដោយក្រុមហ៊ុន Auto US Direct Cambodia បាទអញ្ចឹងយើងមកមើលកន្លែងតកង់អ្នកបើកបាទយើងមើលទ្វារបាទយើងមើលទ្វាររថយន្តតែម្ដងបាទទ្វារបើករបស់រថយន្តនេះបាទគឺស្អាតបាទស្អាតថ្មីបាទស្បែកគោកvẫnអត់មានក្លាហែកអត់មានប្រាច់អត់មានអីទេស្បែកគោកនៅថ្មីបាទអញ្ចឹងយើងមើលឃើញពីរថយន្តនេះហើយគឺសភាពវារបស់រថយន្តនេះគឺទាំងក្នុងទាំងក្រៅគឺថ្មីស្អាតតែម្ដងបាទអញ្ចឹងយើងមើលឃើញពី interior របស់វាដែរបាទ interior របស់វានេះគឺជាខាងក្នុងរបស់វាគោកបាទគឺអត់មានលហែកអត់មានដាច់អត់មានប្រាស់អីទេបាទគឺស្អាតតែម្ដងបាទអញ្ចឹងសម្រាប់បងដែលកំពុងតែមើល live នេះសូមជួយចុច like ចុច share ម្នាក់មួយផងបាទអញ្ចឹងរថយន្តមួយនេះគឺតម្លៃរបស់វាគឺអាចប្រែប្រួលទៅតាមម៉ាយដែរបាទម៉ាយបើសិនតែម៉ាយយ៉ាងច្រើនតម្លៃរបស់វាក៏រៀងធូរថ្លៃដែរបងឬក៏ម៉ាយតិចក៏មានតម្លៃធូរថ្លៃដែរស៊ីសងលើយើងរោជាក់ស្ដែងបាទស៊ីសងលើយើងរោជាក់ស្ដែងបាទអញ្ចឹងរថយន្តនេះគឺបើកដំបូល2តង់បាទដូចខ្ញុំនិយាយបានខាងមុខអញ្ចឹងគឺខាងលើនេះកន្លែងអ្នកបើកហើយខាងក្រោយនេះកន្លែងអ្នកអង្គុយបាទគឺបើកដំបូល2តង់បាទជាប្រភេទរថយន្ត SUV ស្អាតមួយគ្រឿងបាទអញ្ចឹងយើងមើលឃើញអំពីដៃចង្កូតដៃអីបាទសាច់ថ្នាំរបស់វាបាទខាងក្នុងខាងក្រៅវាបាទគឺស្អាតតែម្ដងបាទអញ្ចឹងសម្រាប់បងដែលកំពុងតែតាមដាន live នេះសូមជួយចុច like ចុច share ម្នាក់មួយផងហើយបន្តិចទៀតនេះខ្ញុំនឹងបិទ live នេះសិនហើយយើងនឹងចាំរថយន្តមួយគ្រឿងទៀតគឺជាប្រភេទរថយន្ត Range Rover HSE ស៊េរីឆ្នាំ2015ម៉ាស៊ីន6នាំចូលមកពីអាមេរិកផ្ទាល់តែម្ដងបាទអញ្ចឹងឥឡូវយើងមើលអំពី Ford Explorer នេះសិនបាទអញ្ចឹងយើងមើលឃើញពីinterior បាទគេហៅថាខាងក្នុងខាងក្រៅផ្នែកខាងក្នុងផ្នែកខាងក្រៅរបស់រថយន្តនេះជាក់ស្ដែងបាទយើងមើលឃើញទេបាទគឺស្អាតបាទអរគុណសម្រាប់បងដែលកំពុងតែជួយ like ជួយ share ហើយកំពុងតែមើលពីសភាពរថយន្តនេះជាក់ស្ដែងបាទគឺនេះគឺយើងទិញមកជាក់ស្ដែងគឺយើងមិនបានយកទៅថែមយកទៅធ្វើយកស្អីយកទៅធ្វើឬក៏យកទៅថែមយកកាត់តអីផ្សេងទេគឺយើងទិញប្រភេទរថយន្តមូលតែម្ដងចង់បងដែលទិញរថយន្តតាមរយៈក្រុមហ៊ុន Auto US Direct គឺបងយកតែរថយន្តមកបងយកទៅជិះតែម្ដងបាទយើងទៅលាងទឹកលាងអីចឹងមកបាទបោកពូកបោកអីចឹងមកឧទាហរណ៍សម្រាប់មេរោគចឹងណាបងអញ្ចឹងបងយកទៅជិះតែម្ដងគឺជាប្រភេទរថយន្តមូលស្អាតតែម្ដងបាទបងអាចមើលឃើញជាក់ស្ដែងបាទអញ្ចឹងនេះជាសភាពខាងក្នុងរបស់រថយន្តផ្ទាល់បាទអញ្ចឹងសម្រាប់ប្រិយមិត្តក៏ដូចជា fan page Auto US Direct Cambodia សូមមេត្តាបន្តជួយចុច like ចុច share និងរងចាំនៅវីដេអូទី2ដែលយើងនឹងធ្វើការបើកទូយករថយន្តមកRange Rover HSE ស៊េរីឆ្នាំ2015មួយគ្រឿងទៀតឲ្យអតិថិជនដែលបានកម្មង់ទិញនិងប្រើប្រាស់សេវាកម្ម Auto US Direct Cambodia បាទអញ្ចឹងអានេះគឺជាភ្ញៀវដែលគាត់បានកម្មង់ទិញរថយន្តមួយគ្រឿងនេះបាទអញ្ចឹងយើងមើលជាក់ស្ដែងពីរថយន្តនេះគឺស្អាតតែម្ដងបាទរថយន្តនេះគឺស្អាតតែម្ដងបាទជាប្រភេទរថយន្តមូលទិញចេញពី dealer នៅអាមេរិកបាទអញ្ចឹងអរគុណច្រើនសម្រាប់បងដែលបាន follow ក៏ដូចជា like ក៏ដូចជាតាមដាននៅការ live វីដេអូមួយនេះអញ្ចឹងបន្តិចទៀតខ្ញុំនឹង live លើកទី2តាក់ទងអំពីរថយន្ត Range Rover HSE V6 ស៊េរីឆ្នាំ2015មួយគ្រឿងទៀតបាទសូមអរគុណសម្រាប់ការតាមដាន live ហើយសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តិចទៀតនេះបាទសូមអរគុណ